Mixed by DJ Zenya. បាទប្រភេទនេះជាប្រភេទ laser ផ្នែក4មាន4ពណ៌តសាយរបស់វាជាប្រភេទតសាយ laser beam តសាយរបស់វាឆ្មើតែតសាយរបស់វាមុតហើយប្រភេទនេះយើងអាចប្រើបានទាំងក្នុងក្លឹបនិងខាងក្រៅហើយវាមានផ្នែក4មាន4ពណ៌លេខម៉ូដែលសម្គាល់វាD650RGBP អាហ្នឹងលេខម្ដាយសម្គាល់របស់វាហើយក្នុងម្ដាយហ្នឹងវាមានផ្នែក4ជាប់គ្នាចឹងហ្មងហើយប្រភេទភ្លើងនេះយើងអាចសេរេដោយកាច់ចង្កឹះដូចគ្នាដែរទេយើងអាចកាច់ចង្កឹះយកស្ដាប់តាមបទភ្លេងជាមួយនឹងឲ្យវាលោតអូតូហ្មងក៏បានដែរបាទនេះភ្លើងដែលវាចេញមកតសាយរបស់វាច្បាស់ចេញមកស្អាត